សួស្តីទាំងអស់គ្នាក្រុមហ៊ុន Samsung នឹងបង្ហាញ smartphone series ថ្មីរបស់ខ្លួននៅថ្ងៃទី14ខែមករានេះក្រុមហ៊ុន Samsung បានបញ្ជាក់នៅថ្ងៃនេះថាព្រឹត្តិការណ៍ Galaxy Unpacked ចុងក្រោយរបស់ខ្លួននឹងបង្ហាញ smartphone series ឆ្នាំ2021នៅថ្ងៃប្រហ័សទី14ខែមករានេះហើយនៅឆ្នាំនេះក្រុមហ៊ុន Samsung បើកការកក់ទុកជាមុនសម្រាប់ Galaxy របស់ខ្លួនហើយក៏បានលេចធ្លាយអំពីពេលវេលានៃការបង្ហាញ Android Authority នៅដើមខែធ្នូនេះផងដែរហើយខណៈពេលដែល Samsung មិនទាន់បង្ហាញឲ្យច្បាស់ថាតើឧបករណ៍ណាដែលខ្លួននឹងប្រកាសនោះទេប៉ុន្តែប្រកាសថាក្រុមហ៊ុននឹងបានបង្ហាញជាផ្លូវការនៅទូរស័ព្ទ Galaxy S21 S21 Plus S21 Ultra ថ្មីដែលភ្ជាប់មកជាមួយនឹង Galaxy Buds ផងដែរបើយោងតាមប្រធានក្រុមហ៊ុន Samsung លោក TM Ro បានពិភាក្សាអំពី Meta ទាំងនោះដែលបើកចំហរួចមកហើយប៉ុន្តែអ្នកគ្រប់គ្រងនឹងយល់ដឹងកាន់តែច្បាស់អំពី Samsung នៅឆ្នាំ2021នៅពេលដាក់បង្ហាញជាផ្លូវការពីខ្ញុំបាទ Dimong ពី CFU E-Sports League Cambodia